ឬច្បាស់ណាឡោមកីបាយសំពុទ្ធេអត្ថវិសញ្ជាភាតិសញ្ជាសហសកេបញ្ញសសសហសនិនិមិមិសេរសាអហង្គខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ8ព្រះអង្គផង12000ព្រះអង្គផងតាមសាយព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាសម្ពុទ្ធេបញ្ចបញ្ញាសញ្ញាចតុវិសតិសហសកេទិសសតសហសានិញមិមខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ55ព្រះអង្គផង24000ព្រះអង្គផង1លានព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាសម្ពុទ្ធេនវត្តរសតេអត្ថចន្ទាល័យសសហសកេតេសតតសហសានិញមិមិសេរសាអហង្គខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ109ព្រះអង្គផង48000ព្រះអង្គផងទីលានព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាទេសាំងធម្មិញចសាំងខេចអាតេនិមិមិមិហានខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ផងនៅព្រះសង្ឃផងរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយនោះដោយគោរពនិមិត្តការានុភាវេណហន្តវាសាមេឧបាទវេអនេកាអន្តរាយាបិវិញ្ញាសន្តោអសេសតោដោយអានុភាពនៃកិរិយាអ្នកមានសកាហើយបង្គំសូមឲ្យកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកកោចោឲ្យអ្នកទៅកុំបីមានសេសល់ឡើយណាថ្ងៃនេះគឺជាថ្ងៃសៅហើយជាថ្ងៃ600ណាខែបុកពុទ្ធសករាជ2562ណាត្រូវថ្ងៃទី26ខែមករាឆ្នាំ2019ថ្ងៃនេះយើងនឹងសិក្សារៀនសូត្របន្តណាមេរៀនពី
ngày mà sợ bệnh bị ngày môn chết chọc đó. Chết chọc mê điện bất cốt mà chạy bạn chọc mê điện nhắn lên cả tục rương điện sốt không là chân phòng bọn mặt chân riêng nhau ngoa vậy bạn chọn nó o lượt lại tập bọn ơi o côn na nhập chọn o côn na bọn suan bị u ra bọn cứ ngầu miên chặt chọn o ơ ơi sẹn ơ ơ away mà lên tì ơ khuyên khúc kì bụng chơi sẵn sàng chơi liên chơi sốt vì này sẵn hả liên nè chọc mê liên ca ná sân tên lốt ai hoi tầy chờ riêng chờ riêng trong sở tóc ấy chờ riêng đó chờ riêng trong sở tóc bằng tay là tập hoa này cả chờ riêng đó sở tóc hả trong cái ở sở tóc thì đã ở miền trong này với chí có bia một chí vứt rùm nơi lục ba tạo giả vị trí cứ chỉ trọc quọc nông chân ta từ tì nà cầm hải ná cô kê trời khá để chết nè một lúc ọt vị trí priệp đô chí nê vi ọt chân cầu sko nê vi ọt nè sai kế như vậy nè, như vậy cứ tu, cặp bao, cặp nốt, nè, sao mai sập ngay cái hai sấy, sao mai sấy kế nè, anh đang cái hai thằng này, như vậy, rồi bấm thằng con nó đi trở khai cái cột đó, đó về ớt vị trí này mà tôi dương ớt vị trí priệp đôi thì vì ớt chân cô tấm biên này tham vậy này vì ớt chân cô vì ớt từ mục này vì ớt chân cô mà ớt từ mục mà ớt tiên hàn từ mục bằng tay vì khoai đó từ mục bằng tay mà đang tự tạo thời nào thì vô lòng lần đôi chay ghế cái tay lòng nó sẽ ghế cái tay lòng cứ sát con tay lòng này mình thấy cả vì cái tay lòng cái này thu lọc mơ rừng à coi nâng à cầm lúc coi nâng lúc cầm nâng quật lê như rừng à khoát
អាមួយខ្វាក់អាមួយខ្វិនអញ្ចឹងណារួចពីរអ្នកនឹងគេធ្វើបាបអើយធ្វើបាបនៅជាមួយគេនឹងយើងវាកំសត់ក្រីក្រម៉ែឪងាប់ចោលចឹងទៅនៅជាមួយគេនឹងគេប្រើគេស្ដីគេថាគេជេរមានអីណាត់គ្នាយប់ឡើងនាំគ្នារួតអាមួយជែវទៅមុខអាមួយជែវទៅក្រោយគ្រប់កាយទឹកអត់បានមើលគ្នាអាមួយខ្វាក់អាមួយខ្វិនទៅទៅទៅអាមួយទៅមុខទៅក្រោយទៅក្រោយមកងៀកកើតតោះហើយអស់ស្រុកមកងៀកហើយដល់ពូមកងៀកហើយណាមើលយូរហើយមើលតាំងពីតើយូរហើយនិយាយទៅតាំងពីមិនទាន់ពោះលេងយូរហើយយូរណាស់អាខ្វាក់អាខ្វិនណែវាលេងរឿងអពូមកងៀកហើយស្រុកមកងៀកហើយអញ្ចឹងកាយអត់ងៀកក្រោយអាខ្វិនអត់មានងៀកក្រោយអាខ្វាក់ក៏អត់ដឹងថាខ្លួនឯងកាយពិចារគ្នាមានអីដល់ពេលម្ចាស់គេមិនដល់និយាយចាស់គេឃើញវាក៏បងធ្វើអីវាក៏បងធ្វើអីវាកាយទៅកាយមកដឹងថារួតមានអីត្រូវលើកដើមត្រូវលើកដើមអានោះនិយាយពីរឿងនាវីនាវីអត់ចង្កូតណានិយាយពីរឿងនាវីអត់ចង្កូតគឺឃើញរឿងបាក់អខ្វិតណាចិត្តកាយណាកាយវិច្រាគ្នាកាយវិច្រាគ្នាយើងវាក្រកើតជាកូនអ្នកក្រតដល់រស់យ៉ាងវេទនាទុកលំបាកមានតែណាយល់ចិត្តយើងសុំគេតែមករស់មករស់គេមិនឲ្យយើងរស់បានដោយស្រួលទេណាបើគេមករស់មករស់ហ្នឹងគេមិនឲ្យយើងរស់បានដោយស្រួលទេនឹកធ្វើម៉េចបើវាចឹងណាគុណចឹងធ្វើម៉េចបើវាចឹងអពីមិនឲ្យយើងរស់ដោយស្រួលអញ្ចឹងមកគាត់តែមករស់សោះហ្នឹងណាយ៉ាប់ឯងគឺយ៉ាប់ហើយសូត្រតែគ្នានឹងចង់បានស្អីអខ្វាក់ហើយអខ្វិនហ្នឹងចង់បានតែមករស់សោះប៉ុន្តែចាស់គេមិនឲ្យយើងរស់បានដោយស្រួលទេណាអញ្ចឹងបានថាកាលណាយើងជឿរៀនយើងអត់វិជ្ជាកាលណាយើងអត់វិជ្ជាអារឿងពេលដែលយើងរៀនហ្នឹងមើលទៅវាទុកហ៎វាលំបាកហ៎ព្រោះវាត្រូវគិតខួរក្បាលហ្នឹងក៏គិតដៃហ្នឹងក៏នេះប្រឹងសរសេរណាដៃហ្នឹងប្រឹងសរសេរអាជើងហ្នឹងប្រឹងដើរទៅសាលាអីដើរទៅសាលាហ្នឹងវាយ៉ាងម៉េច
វាលឿយវាហត់វាឆ្ងាយវាអស់កម្លាំងវាបោកជើងសម័យសពថ្ងៃក្មេងៗដើរសុទ្ធតែពាក់ស្បែកជើងសម័យកណាទៅរៀនអត់មានស្បែកជើងពាក់ទេកណាចូលរៀនដំបូងអត់មានស្បែកជើងពាក់ដើរជើងទទេរហូតអាយុកណាហើយចូល16បានកណាមានស្បែកជើងពាក់ពីក្មេងមកអត់មានស្បែកជើងពាក់ទេអាយុ56បានមានស្បែកជើងពាក់អាយុ17បានមានកង់ជិះទៅរៀនកង់នឹងកញ្ចាស់ណាម៉ែមកទិញដល់អ្នកលឿងមកទិញនឹងមិនកង់ថ្មីទេកង់កញ្ចាស់ហើយយកពីបងប្អូនទៅទៀតចែកទិញគេទៅគេរកអាថ្មីទៅឯងយកអាចាស់គេយកទៅប្រើទៅហើយឲ្យជាងធ្វើទៀតទម្រាំនឹងបានកង់កញ្ចាស់មួយនឹងជីកណាអីសាលារៀនឆ្ងាយសាលារៀនឆ្ងាយរៀនថ្នាក់មត្តេយ្យថ្នាក់ទី1ថ្នាក់ទី2ថ្នាក់ទី2ហើយថ្នាក់ទី2ទៀតថ្នាក់ទី2ហើយថ្នាក់ទី2ទៀតដូចនៅថ្នាក់ទី2នឹងអស់ប្រមាណឆ្នាំអត់មានសាលារៀនអត់មានថ្នាក់ដែលដូចថ្នាក់ទី2ហើយថ្នាក់ទី2ទៀតនឹងគឺមកពីអត់មានថ្នាក់ព្រោះនៅសាលាណារៀននៅវត្តណានឹងមានតែថ្នាក់មតីទី1ទី2ប៉ុណ្ណាទី3ទី4ហ្នឹងអត់មានមានតែត្រឹមទី2ហ្នឹងហើយគ្រូបង្ហាត់គ្រូកណាមកបង្ហាត់កណាគ្រូមកម្នាក់នៅបរិហារកោះធំគាត់ដើរមកបង្ហាត់ណាណាហើយគ្រូម្នាក់ទៀតនោះសៃតពូញដើរមកបង្ហាត់សិនឆ្ងាយអត់មានកង់ជិះឯងដបោក្រមណាស់សម័យនោះគ្រូមកតណាក្រោយមកទៀតបានគ្រូឲ្យឡើងទៅថ្នាក់ទី3នោះទៅរៀននោះវត្តឆ្ងាយស្រុកកណាគេហៅវត្តរកាជូអូវត្តនៅចិត្តភូមិកណាគេហៅវត្តជូណាវត្តជូនឹងមានត្រឹមតែថ្នាក់ទី2ឯងនៅវត្តរកាជូគឺមានដល់ថ្នាក់ទី6ដូចជាទី7ទី6ដល់ទី7ដល់នេះមានអីទៅរៀននៅរកាជូនោះបែនសៃតគូនេះពីបឆ្កោបសង្ស័យពីបឆ្កោបនឹងពីបឆ្កោបផងនឹងងឹតឡើងចិត្តតើទៅដើរទៅគាត់ចេះដឹងថាម៉េចអត់យើងទៅរៀនយើងមិនស្លៀកពាក់ខោអាវទៅមិនយ៉ាងដល់ពួកកណាទៅរៀននៅស្រុកគេនោះមកមានស្លៀកពាក់ខោអាវសិស្សសាលាទេទៅគឺអាខោអាវយើងធម្មតាអាខោអាវសិស្សសាលាវិញនៅធំនៅក្នុងកបាអញ្ចឹងទៅក្បត់បែកយើងណា
មិនឲ្យបែកញើសប្លាក់ទេកាត់ទឹកណាកាត់ទឹកអាកន្លែងណាវះលូតបោះអាបិចបោះអាសិនភើខ្មៅដៃទៅមុនខ្លួនឯងមកវិនាយមកថយមករួតលូតអានៅអាវះហ្នឹងទាំងស្រីទាំងប្រុសទៅ6 7នាក់តើរៀនស្រុកគេតស៊ូណាស់ទៅដល់អាជុំការទៅដល់អាពេលគេគ្រប់តម្រង់ជួរគ្រប់ទុះជាតិជុំអីហើយឯងទុំទៅដល់ក៏មានដែរឡើងលឹងឡើងទៅងឹតខ្លះទៅមានបាយកកស៊ីងឹតខ្លះអត់មានណែថ្ងៃខ្លះអត់មានបាយកកស៊ីទេណាទៅរៀនណាទៅរៀននឹងចូលថ្នាក់ទី3រៀនថ្នាក់ទី3បានផែលមកអាទិត្យគ្រូដែលបង្ហាត់ថ្នាក់ទី2នៅវត្តស្រុកកំណើតនេះគេឲ្យទៅសាលាទៅបង្ហាត់នៅនោះគាត់ទៅបង្ហាត់ទៅសិស្សនៅនោះទៀតទៅដល់រៀនបានផែលមកអាទិត្យគេថាអូគ្រូកណាទៅពីនេះទៅកូនសិស្សនឹងធ្លាប់ទុកនៅថ្នាក់ទី2ច្រើនឆ្នាំណាព្រោះអត់មានថ្នាក់អីលើពីថ្នាក់ទី2ហ្នឹងនៅតែទី2អញ្ចឹងគ្រូហ្នឹងឲ្យឡើងទៅថ្នាក់ទី3ទៅអឺថ្នាក់ទី4ណាឲ្យឡើងទៅថ្នាក់ទី4ទៅទាំងអស់គ្នាវាទើបការអីកូនសិស្សម្នាក់គាត់អត់ទៅរៀនតាន់គេណាអាថ្ងៃគេរៀនដំបូងហើយមកអាទិត្យហ្នឹងគាត់ឡាយតរវល់ម្នាក់ហ្នឹងក៏អត់បានដើរថ្នាក់គេទេនៅថ្នាក់ទី3អ្នកឯងទៅកណ្ដាលប្រមាណអ្នក3 4អ្នកស្រីមើលស្រីដូចជា1 2ស្រី3អ្នកណាស្រី3អ្នកប្រុសហើយ6 7អ្នកប៉ុន្តែ6 7អ្នកហ្នឹងមានថ្នាក់ទី3ថ្នាក់ទី4ហើយនឹងថ្នាក់ធំជាងនឹងទី6ទី7ដល់ពេលចឹងទៅក៏រៀនទៅកណ្ដាលរៀនបានមកកណ្ដាលឆ្នាំណារៀនថ្នាក់ទី3អត់ចប់ទេរៀនថ្នាក់ទី3អត់ចប់ក៏មានបញ្ហាក្នុងគ្រួសារណាមានបញ្ហាក្នុងគ្រួសារក្រោយមកក៏ឈប់រៀនទៅហើយក៏មកបួសរហូតដល់សប្តាហ៍នេះអញ្ចឹងកណ្ដាលថ្នាក់ទី4ហ្នឹងថ្នាក់ទី4រៀនថ្នាក់ទី3បានផែលមកទឹកថ្នាក់ទី4បានមកកណ្ដាលធ្វើមកកណ្ដាលចាំប៉ុណ្ណឹងចាំណាថ្នាក់ទី8ណាចាំណាថ្នាក់ទី8ពីថ្នាក់ទី8យ៉ាងទី3អូខ្លាំងណាស់យើងកណារៀនថ្នាក់ទី4និងទី4នឹងធ្លាប់ថ្នាក់ទី3ទី3ទៀតបានមកអាទិត្យណានឹងដែលចេះអានអសចេះអានអីអីហ្នឹងដោយអាស្រ័យមកបួសណាអាស្រ័យមកពោះ
បើនៅកុហកចេះដែរតែតិចតួចឆ្នាំទី3ទី4សម័យនោះមានប៉ុន្តែទី3ទី4សម័យនោះចេះអានអក្សរក៏ដែរអានកសែតួចខ្លះណាយ៉ាអូនណាទី3ណាទី3ហើយលោកចេះឆ្នាំទី3ទី4ខាងនោះចេះអានកសែតប៉ុន្តែមិនចេះអានបាលីអានអីទេចេះអានកសែតហើយបើនិយាយពីរឿងសរសេរតាមអានចាំគេងាប់ចោលមែនសរសេរតាមអាន8989បន្ទុក8989អត់ដែរតិចទេតែបើនិយាយពីរឿងលេខចាំគេហ្នឹងមកណាអត់រឿងលេខបើរឿងសរសេរតាមអានធានានឹងកណារំលឹកមកហ្នឹងគឺចង់បញ្ជាក់នឹកឃើញថារៀនវិចិត្រចប់ទៅលោកុត្តចាយខ្ជិលពងាខ្ជិលរៀនផងបានចប់អណាហាបតិតរួចចប់ហើយមានអីទៀតអើយើងរៀនសិក្ខាបទ10ណាលើថ្ងៃហ្នឹងទី10ទី10ចិត្តចប់យ៉ាងខំថ្ងៃ2ទៀតចប់បានមិនអប៉ុន្តែអអជិលរៀនហ្នឹងវាយ៉ាងម៉េចអត់មានចំណេះអត់មានវិជ្ជាក្នុងខ្លួនវាស្រណុកតែកាយណាវាស្រណុកតែពេលដល់លើហ្នឹងវាអត់ហត់វាអត់នឿយក៏ប៉ុន្តែដំណើរជីវិតរបស់យើងវាមិនមែនតែមួយថ្ងៃពីរថ្ងៃហ្នឹងឯណាមែនទេណាដំណើរជីវិតយើងវាមានតិចលោកគុណម្ចាស់អាយុអង្គខ្លះអាយុ80 90ឆ្នាំអីទៅហើយក្នុងរវាង80 90ឆ្នាំហ្នឹងបានអីចិញ្ចឹមជីវិតណាបានអីស៊ីចុកបុកទៅពីឥឡូវបើយើងអត់មានចំណេះវិជ្ជាផងរស់នៅរបៀបម៉េចឥឡូវគឺការរស់នៅរបស់យើងនឹងវាពិបាកវាពិបាកក្នុងការរស់នៅវាមិនបានស្រួលទេវាលឿយវាហត់ស្វែងរកទ្រព្យសម្បត្តិចិញ្ចឹមជីវិតណែបានរត់ទ្រព្យសម្បត្តិចិញ្ចឹមជីវិតដោយកម្លាំងបាយគុណចាហត់ណាស់ងឿយណាស់បែកញើសហូរញើសមួយថ្ងៃមកល្ងាចបានដូច30000 40000 20000ប៉ុន្តែគេប្រើប្រាជ្ញារបស់គេប្រើចំណេះវិជ្ជារបស់គេមួយថ្ងៃគេចូល100000ទេធម្មតាហើយបើសិនជាគេមានមុខរបរអីកាន់តែធំដុំកាន់តែលយឆាយទៅណោះមួយថ្ងៃហ្នឹងគេរកបានរហូតដល់$100,000ពាន់ដុល្លារដោយសារចំណេះវិជ្ជាហ្នឹងណាអញ្ចឹងបានថាអាស្រ័យការតែភាពឆ្លាតភាពវិបៃរបស់យើងយើងត្រូវមានចំណេះវិជ្ជា
ចំណេះវិជ្ជានេះប្រគល់ម្ចាស់ចាយអត់ចេះអស់រឹតតែចាយរឹតតែចម្រើនដោយកបិតអញ្ចឹងកាន់តែប្រើកាន់តែមុតណាកាន់តែមុតមុតចឹងបានចាស់បុរាណលោកគ្រានបដៅយើងមនុស្សអត់វិជ្ជាដូចនាវីអត់ចង់កោតចង់កោតយើងបើកឡានអីក៏ដោយម៉ូតូអីក៏ដោយតែតែកង់ឡានតកង់ម៉ូតូនឹងមិនសូវស្រួលយើងក៏ពិបាកក្នុងការជិះឡានម៉ូតូនឹងដែរហើយក៏បានមានវិជ្ជាហើយរួមផ្សំជាមួយនឹងចរិយាសម្បត្តិណែមានចរិយាសម្បត្តិថ្លៃថ្នូរស័ក្តិសមជាប្រជាពលរដ្ឋមួយដ៏ល្អណាស័ក្តិសមជាប្រជាពលរដ្ឋដ៏ល្អនោះគឺវិសេសវិសាលប្រគុណម្ចាស់គ្រប់ព្រះអង្គណាវិសេសវិសាលណាយើងមានចរិយាសម្បត្តិល្អបូករួមជាមួយនឹងបញ្ជាណាអានឹងគឺវិសេសវិសាលតែពុំមានតែចរិយាសម្បត្តិហើយអត់វិជ្ជាក៏មិនអាចមានតែចរិយាសម្បត្តិតែអត់វិជ្ជាក៏មិនអាចដែរប្រគុណម្ចាស់គ្រប់ព្រះអង្គកណាគេថាមានចរិយាអត់វិជ្ជាដោយផ្លែរវាល្អតែខាងក្រៅស្គាល់តែរវាណាណាមានចរិយាអត់វិជ្ជាដូចផ្លែរវាល្អតែក្រៅហ្នឹងវាមានន័យថាម៉េចមានន័យថាវារលួយខាងក្នុងខាងក្នុងហ្នឹងវាអត់មានក្លិបណាដូចដើមឈើអត់ក្លិបអញ្ចឹងដើមចេកបកមកសន្ទើបមកសន្ទើបមកសន្ទើបតែខាងក្នុងអត់មានក្លិបយកដើមចេកហ្នឹងមកធ្វើមកធ្វើជាសសរផ្ទះមកធ្វើជាដងនង្គ័លណាធ្វើជាស្អីស្អីទៀបពាក់សម្ភារៈកកកដីទៀតបានទេអត់បានទេអត់បានទេអញ្ចឹងបានថាយើងត្រូវមានវិជ្ជាហើយមានសម្បត្តិចរិយាទៀតមានតែវិជ្ជាអត់សម្បត្តិចរិយាក៏អត់ល្អមានសម្បត្តិចរិយាមានចរិយាសម្បត្តិហើយអត់វិជ្ជាក៏អត់ល្អដែរមានតែវិជ្ជាចេះហើយក៏ប៉ុណ្ណាប៉ុណ្ណីក៏ដឹងអត់មានចរិយាសម្បត្តិចេះគោរពចាស់ទុំគ្រូបាអាចារ្យព្រឹទ្ធាចារ្យបងប្អូនអ្នកស្រុកអ្នកភូមិជាមួយគ្នាអានចេះនឹងចេះបានអីអត់ចេះគោរពគេអត់ចេះគោរពឯងយូរយូរទៅអស់ញាតណាមានលុយមានកាក់អីមានតែឯងទៅអញ្ចឹងបានគេថាអ្នកមានរក្សាខ្សត់ដូចសម្ពួតពត់ពីក្រៅណាប្រាជ្ញរក្សាខ្លៅដូចសំពៅនៅសំសំប៉ាមានរក្សាខ្សត់យើងមានណាយើងរក្សាអ្នកពុកផងបងជាមួយដូចសម្ពួតពត់ពីក្រៅអញ្ចឹងខ្លួនយើងនេះដាក់សម្ពួតពត់ពីក្រៅមកស្អាតដកទៅសម្ពួតចេញម្នាក់ម្នាក់ប្រែសុទ្ធមែនអត់មែនណាម្នាក់ម្នាក់ប្រែអាក្រក់ជាងដេញឆានទៅទៀត
ចឹងបានថាគុណចាស់គ្រប់ព្រះអង្គនឹងខំទៅរៀនទៅសិក្សាទៅទាត់ខ្លួននឹងនៅវ័យក្មេងនឿយហត់ពីក្មេងណាខំប្រឹងសិក្សារៀនសូត្រគុំខ្ជិលច្អុះរៀនតិចរៀនច្រើនទៅមួយថ្ងៃរៀនតិចតិចទាំងទៅយូរយូរទៅបានច្រើនណាចាំលើយកបិញយកសភៅមកគាត់មេរៀនយ៉ាងតើបើយើងថារៀនអត់ប្រយោជន៍ទេអត់គាត់មេរៀនណាណាថាផងរៀនផងពុទ្ធចារ្យបានសមអើយពុទ្ធចារ្យបានសមតាណានឹងជាប់រវល់ទទួលនិមន្តបងគេទៀតហ្នឹងណាព្រះអង្គមើលតាម Facebook ជាប់និមន្តការធម៌ការទៀតទេព្រះអង្គអើយព្រះអង្គថ្ងៃ27ណោះណាជាប់និមន្តការគេហ្នឹងណាបានយាមបានទៅទេមកទៅថ្ងៃហ្នឹងណាព្រះអង្គគ្រូនាយកមជ្ឈុបនាយករងមជ្ឈុបនិមន្តឲ្យទៅកបើប៉ុន្តែខ្ញុំកណានឹងជាប់លោកធម្មការនោះគាត់និមន្តណាចាំមួយថ្ងៃស៊ីអីទៀតសិនទៅទៀតបានទេមើលទៅកណាតាំងឡើយយើងកត់មេរៀនណាបន្តណាពីថ្ងៃម្សិលមិញយើងរៀនបានតែចំនួនណាហ្នឹងហើយពី3ថ្ងៃទៀតហ្នឹងចប់ហើយមេរៀនណាសិក្ខាបទ10ហ្នឹងយើងរៀនផ្សេងផ្សេងទៀតណាហើយប្រហែលថ្ងៃកណាមិននៅហ្នឹងប្រហែលថ្ងៃទៀតកណាទៅបើទៅអីពុទ្ធចាស់រៀនជាមួយនឹងសវណ្ណមុនីទៅណាណាចូលរៀនជាមួយសវណ្ណមុនីហើយមកយាយទីបង្ហាត់ហ្នឹងឯងឈប់បង្ហាត់ហ្នឹងឯងណាឈប់ឲ្យសវណ្ណមុនីបង្ហាត់វិញយ៉ាងដល់នេះរៀនសិក្ខាបទណារៀនទៅណារៀនសិក្ខាបទហើយបានចេះបានចាំបន្តិចប្រឹងបន្តិចសិក្ខាបទប្រឹងបន្តិចអត់មានបន្តិចណាអ៊ីបេខោបណាយេសមន្តោបញ្ចសតតេសិក្ខាធម្មាឧទេសង្ឃាឆន្ទេណាបងពិតលោកអ្នកមានអាយុទាំងឡាយវត្តដែលគប្បីសិក្សាទាំងឡាយ75នេះឯងតែសៃសេគេណាបើកាន់បន្តិចគឺការសម្ដែងឡើងបរិមន្តលៀងទេវាសិក្សាបៃតេសខាករណីយាបរិមន្តលៀងបារោបេសាបៃតេសខាករណីយាសុបតិឆន្ទោអន្តរខរេកមិសាបៃតេសខាករណីយាសុបតិឆន្ទោអន្តរខរេនិស័យទីសាបៃតេសខាករណីយារហូតដល់ចប់75ទៅឯចប់75ទៅរៀនអីផ្សេងផ្សេងទៀតទៅណាមួយថ្ងៃរៀន2ដងណាព្រឹករៀនមួយកណាថ្ងៃរសៀលរៀនមួយសវណ្ណមុនីណាតិចទៀតហត់ណាហើយសវណ្ណមុនីចូលបង្ហាត់ទៀតហត់ណាចាំត្រូវខំប្រឹងអត់មានលេងសើចទេបើមិនចឹងទេពេល
ពេលវេលាទំនេរពេកហើយវាខាតពេលកូនចាំមកពុះមួយឆ្នាំបើយើងអត់ខំប្រឹងរៀនខាតណាតែបើមួយឆ្នាំហ្នឹងកូនចាំខំប្រឹងរៀនស្មើគេពុះ2ឆ្នាំ3ឆ្នាំក៏មានដែរព្រោះគុណម្ចាស់អង្គខ្លះពុះហើយនៅចាំវត្តអត់រៀននៅចាំវត្តអត់រៀនមួយឆ្នាំអត់2ឆ្នាំអត់ណា3ឆ្នាំអត់ហើយរៀននឹងរៀនបានអីបួសបួសបួសបានអីរាល់ថ្ងៃនោះថាបួសនឹងបានដែរតែបានធွာសោតមិនអញ្ចឹងទេណាបានធွာសោតនិយាយឲ្យអាក្រក់ស្ដាប់ទៅគេហៅធွာដោបាយណាធွာដោបាយធွာដោហូបណាបានត្រឹមរៀនមកសោតធွာសោតមួនសោតដាពុស្ដាធွာឆាន់អីតិចតួចទៅទំនេរទំនេរមកថ្ងៃថ្ងៃមានធ្វើអីទំនេរបង្ហាត់លុយត្បងសម័យឥឡូវបង្ហាត់ស្អីគេលុយហ្នឹងទូរស័ព្ទអាម៉ាទំនើបទំនើបយកទំនេរអត់មានរៀនសូត្រអីមិនចេះទូរស័ព្ទណាបច្ច័យតម្លៃបច្ច័យ400អីបានហ្នឹងយកទៅឲ្យអ្នកលក់ទូរស័ព្ទហ្នឹងខ្លួនឯងនឹងគ្មានអីសោះទៅទិញអ្នកទូរស័ព្ទប៉ុន្មានតៃយកមកមើលអាលុយក្នុងអាលុយក្នុងថងយាមមានប្រមាណប្រមូលឲ្យតិចទីទៅក្នុងខ្លួនហ្នឹងមិនសូវមានស្អីផងមានបច្ច័យអីផងមានតិចតួចទៅទិញទូរស័ព្ទយកមកចុចទៅប្រើទៅទៅ3400 4500កូនចាស់អង្គខ្លះទៅប្រើដល់ឲ្យ1000ទៅទៀតណាទៅទៅអញ្ចឹងហើយសួរបានអីមកវិញអត់មានទេបានតែមើលរូបគេនឹងតាមទូរស័ព្ទណាដល់វាយដល់វាយទូរស័ព្ទទៅញីកែជើងអីអាដល់បាត់ទៅអត់មានសើបានអីទេណាចំណេះវិជ្ជាធម៌អាវិន័យសិក្ខាបួសប្រមាណឆ្នាំឲ្យសិលយាយអេសអូអេសអូរហូតដល់តាប្រាទៀតគុណចាស់ហើយនឹងថាចេះណាតាតាធ្លាប់ប្រាប់ណាតាតាធ្លាប់ប្រាដែរដល់8ខ្នាក៏តាតាធ្លាប់ប្រាដែរណាថ្ងៃណាខ្លះទៅថាខុសថ្ងៃណាខ្លះទៅថាវង្វេងច្រឡំណាចឹងណងៃអំប្រឹករៀនពលំឡើងគេរៀនពីម៉ោង7ចូលម៉ោង7ដល់ម៉ោង9ម៉ោងអីចឹងទៅចប់ទៅល្ងាចឡើងម៉ោងប៉ុន្មានម៉ោងណាងាចបាញ់ពេលងាចបន្តរៀនពេលជប់ចឹងពេលជប់មិនងាចបាយលើកមកហ៎ថ្ងៃជប់សិនហីណារងថ្ងៃដែលសិនថ្ងៃទេសិនមកម៉ែដល់មកម៉ែដល់ទៅលងាចដល់ងាចរៀនលងាចអឺម៉ោង2ម៉ោង2ដល់ម៉ោង2សិន2ម៉ោងទៅបានណាថ្ងៃឡើងហ៎ហ៎អត់សូវកំណត់ទេអត់សូវកំណត់ទេដល់ពេលចូលរៀនកំណត់ម៉ោងកំណត់ម៉ោងឲ្យរងថ្ងៃទីដល់លេងថ្ងៃថ្ងៃទីដល់ម៉ោង2:10ម៉ោង2:10ម៉ោង2:10
ពី10ពី10ខ្លះម៉ោង10ដល់ម៉ោង2ដល់ត្រែម៉ោង10ដល់ម៉ោង2ដល់ណាម៉ោង1ណាជួនជួនកាលដល់ម៉ោង1ដែរណាតត្រែអូសត្វតតករ៉េទៀតណាតើមានអីទៀតទេបើការភាសារបស់វត្តគឺម៉ោង2ម៉ោង2យើងចូលរៀនធម៌អវិន័យសិក្ខាក្នុងវត្តរៀនដល់ម៉ោង4អីទៅតែចាំមើលសិនបិចម៉ោង2កន្លះអីចូលរៀនដល់ម៉ោង4កន្លះអីហ្នឹងទៅពលល្ងាចយើងទំនេរតែទេមានអីទេមានបោកសម្រាប់បោកសម្រាប់បាច់បោករាល់ថ្ងៃឯងបាច់បោករាល់ថ្ងៃឯងសម្រាប់បោក3ថ្ងៃ4ថ្ងៃបោកម្ដងក៏បានដែរណាឥឡូវយើងចាប់ដើមមកយើងសិនធ្វើយ៉ាងបិចមកដាក់ចំណងជើងបិចកំហងការបវារណាការបវារណាដំឡៃបច្ច័យ4ដអដំឡៃសរសេរតមើលជាលើស្រអៃកាបវារណាដំឡៃបច្ច័យ4ចេះសរសេរលេខ4ណា4ណាសរសេរលេខ4ក៏បានបដាក់ស្រអូនឹងណោក៏បានដល់គឺត្រូវចេះកន្លែងហ្នឹងណាគុណចាំត្រូវចេះត្រូវចាំទន្ទិញណាទៅចាំមកណា1ដាក់សញ្ញាត្រេមកកัปពយការតាណាកម្មយកការកាណសសេកបជិបស្រៈអេកបជិបស្រៈអេយោកម្មយកកស្រៈអាហៅកស្រអាណស្រអំកម្មយកការកណាកបស្រអេយោកស្រអារកស្រអាណស្រអំអានថាកម្មយកការកណាដកភ្លៀងហត្ថេប្រែថាម៉េចហត្ថេណាហត្ថេប្រែថាដៃហត្ថាហតជាថស្រហេហត្ថេ
តថេណាដកលៀនភៈវិសតិភៈវិសតិសសេសោភោវរដស្រអីសជំសតស្រអីណាអន្តាភៈវិសតិភវិសតិរួចគេវលាំងគេវលាំងសសេកដាក់ស្រអេវងដល់ស្រអំគេវលាំងកដាក់ស្រអេវងលោស្រអំណាអានថាគេវលាំងរួចនៅណាទុដកឃ្លាតុមហេតុមហេសសេតដាក់ស្រអុកមើចំហស្រអេណាគេវលាំងតុមហេតដាក់ស្រអុកមើជំហងស្រអេគេបលាំងតុមហេរួចនៅណាដកឃ្លាចត្តារោចត្តារោសសេចរតចន្ទសអារោស្រអោណាចត្តារោចតចន្ទស្រអារោស្រអោចត្តារោយល់យ៉ាងបច្ចយេបច្ចយេណាបច្ចយេសសេបចជិចយោសអេបច្ចយេណាបច្ចយេចាំបដោយមិនឡាយឡាយតែបាត់ណាតោះទៀតហ្នឹងចតារោបច្ចយេរួចទៅហើយបរិភុញជាថាជាសិលបរិភុញជាថាឯងតែមិនមិនក្នុង Facebook ទេបាក់ហ្នឹងតិចទៅតែបាក់ចាប់មកណាក
ัปปยะการกานังหัตถะภวิสติเกวลังตมเหจัตตาราปัจจเยปริพุจิตถะปริพุจิตถะสะเสบอระตัสระเอพอตัสระอุញើជឹកចោលណាហើយនឹងថោញើជឹកចោលពុញើពុបរិភោចិត្តហានណាបាច់បន្តទៅជីចឹងវិញនៅរួចទៅសរសេរប្រែមករូបិយវត្ថុមានចំនួនណារូបិយវត្ថុរដសអ៊ូនិងបស្រអេរដាស្រអ៊ូបដាស្រអេយោហើយវត្ថុមករូបិយវត្ថុមានចំនួនរូបិយណារូបិយវត្ថុមានចំនួនចុចចុចដាក់ចុចចុចចុចចា៥ម៉ឺនណាណាចុចចុច3ដងណាចុចចុចរួចទៅមាននៅក្នុងដៃមាននៅក្នុងដៃក្នុងដៃពោអបកាពីសេណាទៅទីទៅខ្ញុំជួយមាននៅក្នុងដៃរួចទៅនៃកពិយការកៈនៃកពិយណាមាននៅក្នុងដៃនៃកពិយការកៈមាននៅក្នុងដៃនៃកពិយការកៈបើករបួកញ្ចក់ឈ្មោះនេះឈ្មោះនេះបើទៅ
ូកញ្ចក់សូមលោកម្ចាស់ទាំងឡាយសូមលោកម្ចាស់ទាំងឡាយទាំងឡាយមកពីតំហេភូបរិគុញយថាអាហ្នឹងតាទាំងឡាយក៏បានណាអត់ទាំងឡាយក៏បានបើយើងម្នាក់ឯងសុំលោកចាស់តែប៉ុណ្្នឹងបានបើចាំទាំងឡាយមិនចឹងទេណាពួក2អ្នកអឺ2អង្គ3អង្គនឹងទៅលោកចាស់ទាំងឡាយណាបើម្នាក់ឯងបើចាំលោកចាស់ទាំងឡាយទេទៅលោកចាស់ទៅបានយូរបានណាសូមលោកចាស់ទាំងឡាយតបគ្នាប្រើប្រាស់បច្ច័យ4តាមយ៉ាងប្រើប្រាស់បច្ច័យ4តាមយ៉ាងណាប្រើប្រាស់បច្ច័យ4តាមយ៉ាងសូមលោកចាស់ទាំងឡាយប្រាប់បច្ច័យ4តាមយ៉ាងរួចខណ្ឌមក2ក៏ត្រូវទេណាណាកបិយៈការកាណហថេពវិសតិកេវលំទុមហេចតារោបច្ច័យបរិពុញ្ញថារូបិយវត្ថុមានចំនួនចុចចុចចុចមាននៅក្នុងដៃនៃកម្មយកការកៈឈ្មោះនេះសូមលោកចាស់ទាំងឡាយប្រើប្រាស់បច្ច័យ4តែម្យ៉ាងត្រូវទេណាអញ្ចឹងកតទី2ទី2មគ្គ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 ណាមេមេពុរេសាណាដល់ព្រះពុរេសាណាបោដាសអូរដាសអេសោដាសរាណោស្រាស្រអមណាពុរេសាណារួចហើយហាត់ថេដកលៀអវិសតេដកលៀកេវលំដកលៀទុមហេដកលៀចតារោដកលៀបច្ចយេដកលៀប្រិភុញចថាដូចខាងលើនេះណាដូចទាំងអស់គោគ្នាតមានបរិសាណានេះចាប់ពីហថេទៅគឺភវិសតិដូចគ្នាទាំងអស់រហូតដល់ប្រិភុញចថាយល់ទេយល់ណាចិត្តសេមកសេតាមនឹងមកគុណចិត្តតាមបច្ចណាហើយទីទេយើងដូចតែគ្នាតែអញ្ចឹងយើងរៀនពេលខ្លះទៅយើងគាត់ទន្ទិញខាងដើមអញ្ចឹងទៅទន្ទិញឲ្យលឺឲ្យចាំទន្ទិញឲ្យលឺឲ្យចាំមកខាងក្រោយមក
ៅតិចតែក្បាលឯងណាព្រួយទៅពីក្បាលមកគឺដូចគ្នាទាំងអស់ណាដូចគ្នាទាំងអស់ដល់ប្រែក៏ចឹងស្តៀងមកគ្នាអញ្ចឹងខុសតែតិចទេណាតើទៅយើងមើលយើងជាណាទៅយើងបាច់ចាប់ទិញហប់ច្រើនយើងជាណាយកបន្ទុកនឹងខួរក្បាលរបស់យើងទៅត្រូវណាមេមេបរិសាណាហតហេសវិសតិកេវលំតមហេចតារោបច្ចយេបរិពុជ្ជហៈរួចទៅណាប្រែមកអូគុណចាក់យកលសេទេខកខកខកមកអាសញ្ញាដូចគ្នានោះណាយល់ទេសេទាំងអស់ស្រួលណាទៅសេទាំងអស់ក៏សេទាំងប្រែរូបយវត្ថុមានចំនួនចុចចុចចុចរូបយវត្ថុមានចំនួនចុចចុចចុចយ៉ាងម៉េចប្រហែលគួរប្រហែលទៅតាមសទ្ធាយើងតាមសទ្ធារបស់ញោមញោមមានសទ្ធាមកមើលគាត់ថាទទួលប្រព័ន្ធគាត់ទទួលញោមតាំងតែមានសទ្ធានៅក្នុងអបៅនឹងមានប្រមាណកបោបនឹងដាក់មកចឹងទៅមាន100ដាក់ប្រវត្តិណាទាំងអស់ក៏បានតែទ្រព្យសម្បត្តិមានទាំងប្រមាណនោះលុយណាមានទាំងប្រមាណអបាណាជាតម្លៃបច្ច័យ4មកក៏បានតែតែទ្រព្យសម្បត្តិមានដីស្រែដីចំការអីហ្នឹងប្រវត្តិណាអស់ដាក់វត្តដាក់អីចឹងមកកសាងវត្តមួយទៅញោមពូមានពុទ្ធបរិស័ទខ្លះគាត់ចាស់ទៅគាត់ចិត្តស្លាប់ចិត្តអីចឹងទៅលុយកាក់ទាំងប្រមាណហ្នឹងគាត់បរិច្ចាគចូលព្រះពុទ្ធសាសនាទាំងអស់យល់ទេណាមានសិទ្ធិខ្លះហ្នឹងគាត់100រៀលវាយកដែរឲ្យទៅញោមមានសិទ្ធិតែបើទៅយកមានសទ្ធាអាត្មាដែរប្រកែកទេស្អីក៏បានដែរស្រែចំការបវរណាមកសម្រាប់ជាសម្បត្តិរបស់ព្រះសង្ឃក៏មានញាតិញោមថាបវរណាប្រគេនចំការលោកមែនណាថ្មីព្រះឯងទៅគេបវរណាប្រគេនចំការប្រគេនស្រែអញ្ចឹងទៅមានអីយកមកធ្វើវត្តក៏បានធ្វើស្រែក៏ធ្វើទៅឲ្យគេធ្វើទៅប្រមូលផលមកចែកជាមួយអ្នកធ្វើទៅចំការក៏ចឹងតាំងពីសម័យព្រះមកពីខប់មានចំការមានស្រែអីប្រមាណទៅជួលគេធ្វើទៅឲ្យគេធ្វើទៅឲ្យសល់ផលទាំងប្រមាណហ្នឹងយកមកទទួលរងពីខប់សំមានចឹងតាគេតិចដីដាក់វត្តដាក់អីហ្នឹងក៏បានណាមានអីដីស្រែដីចំការ
ដូចជាអនាថបណ្ឌិតសេដ្ឋីទៅទិញដីពីស្ដេចជេតអញ្ចឹងណាពីព្រះរាជបុត្រជេតហ្នឹងមកកសាងវត្តជេតពួនណាបានមានឈ្មោះវត្តជេតពួនមកដល់សព្វថ្ងៃហ្នឹងណាធ្លាប់លើវត្តជេតពួនណាណាវត្តហ្នឹងទិញមកពីស្ដេចជេតទេដីហ្នឹងដីរបស់ស្ដេចជេតព្រះរាជបុត្រជេតទិញដំបូងមានលក់អីណាអត់លក់ទេអត់លក់លោកសិទ្ធិឃើញដីនឹងល្អធ្វើវត្តសំមិនឆ្ងាយពីស្រុកពីភូមិពេកមិនចិត្តពេកជាទីសំគួរដល់សក្តានុខោតិចវលក់ឲ្យទូលកុំមកលក់ឲ្យខ្ញុំម្ចាស់ទូលកុំមកអេមកលោកសិទ្ធិឯងចង់បានខ្លាំងមានទ្រព្យប្រមាណណាមនុស្សសិទ្ធិឯងយកមានទៅក្រៅទុញនៅមកដីហ្នឹងយើងលក់ឲ្យហើយសិទ្ធិមានក្រណាយកមានទៅក្រៅពេញមកដីហ្នឹងនោះណាឲ្យគេក្រៅពេញអឺហើយសម័យនោះគេប្រកាន់ពាក្យសច្ចៈគាត់ថាក្រៅពេញអញ្ចឹងពេញអញ្ចឹងណាព្រោះសុំឈ្មោះដាក់ក្នុងនឹងដែរបានគាត់ទៅមានឈ្មោះថាជេតពួនជេតពួនរហូតមកដល់សព្វថ្ងៃហ្នឹងជេតពួនណាជេតពួនជេតពួននោះអានឹងតកតរឿងដីណារឿងម្ចាស់ដីអីហ្នឹងណាអីមកយ៉ាងគេអភិប្រិសាណហថេភវិសតិកេវលំសំហេចតរោបច្ចយេព្រះពុទ្ធថារួចទៅរូបិយវត្ថុមានចំនួនចុចចុចមាននៅក្នុងដៃនៃបរិយណាមាននៅក្នុងដៃនៃបរិយស្គាល់បរិយទេណាបុតើក្នុងដៃស្ត្រីដាក់ស្ត្រីមកពេលយើងបវារណាណាក្នុងបរិយក្នុងស្ត្រីហ្នឹងមកណាមាននៅក្នុងដៃនៃបរិយរបស់ខ្ញុំព្រះករុណារបស់ខ្ញុំព្រះករុណាញោមមានសទ្ធា100ហ្នឹងដូចជីតិចពេកទេញោមឯង100តិចពេកញោមមានសទ្ធាតាម Facebook 100រៀល100រៀលរយរៀលញ៉ាតាមវិញហ្នឹងតែញោមមានសទ្ធាទៅបងខ្ញុំព្រះករុណាទួញមាននៅក្នុងដៃនៃបរិយរបស់ខ្ញុំព្រះករុណាដល់ព្រះសូមលោកម្ចាស់ទាំងឡាយប្រើប្រាស់បច្ច័យពុទ្ធតាមយ៉ាងណាសរសេរដូចខាងលើមកនៅបួសអញ្ចឹងគេប្រគេនបច្ច័យបួសតែប្រើគេសិតទៅវទៀតសូមលោកចាស់ប្រើប្រាស់អើយទៅពេលសិតទៅម៉ែអានេះហុយលុយឲ្យអាចអានេះយកលុយឲ្យអាចបើសិនជាគេឲ្យលុយចាយហឹយកណា5,000បច្ច័យ5,000បច្ច័យ
ăn bán vô con tấm vô mà ơi mình ở mà mình thấy dừng lại buông bàn tập bài mà chạy mà chạy mà thay tập bay cho mình thấy bản khoa là nhiều là tập kia mình tập kia này nhất chưa សូមលោកចាស់ប្រើប្រាស់បច្ច័យ4ណាអឺចាំតាមយ៉ាងណាសេដូចខាងលើមកតែម្យ៉ាងតែម្យ៉ាងចុះមានចុះណាអើថែមចុះហ្នឹងថែមចុះខាងលើក៏ចុះប្រាំក៏ចុះតែម្យ៉ាងប៉ុណ្ណោះតែម្យ៉ាងចុះទៅបានហើយចុះទៀតណារួចហើយទី3ទី3ម៉ៃហាไหนฮะเบอหออะเยเบอเยอจึงหอไหนฮะมีสะอองโมเบอเยอให้จึงหอสะอองไหนฮะนะไหนฮะបៃហੰហតេភវិសតិកេឡាំតុមហេចតារោបច្ចយាបរិពុញ្ញថាសរសេរដូចខាងលើមកចតារោហតេបៃហੰហតេទៅមើលខាងលើតើសេរដូចលើមកបៃហੰហតេនៅខាងភិវិសតិណាហតេដូចទាំងអស់ណាដូចទាំងអស់បៃហੰហតេមៃហានហតេពុវិសតេកេវលាំតោមហេចតារោបច្ចយេបរិពុជ្ជៈថាយើងរៀនចឹងទៅយើងរៀនហោងយើងចេះគិតណាហើយយើងចេះចំណាំបលីមកមកពាក្យមកពាក្យហ្នឹងគេអានថាម៉េចថ្ងៃក្រោយជួបពាក្យហ្នឹងទៀតណាថ្ងៃក្រោយជួបពាក្យចឹងដូចយើងស៊ីចុកបុកតាដើរឈើគុយយើងនិយាយរាល់ថ្ងៃណាឆាន់សោយអីចឹងទៅសឹកទុំដេកណាទៅនេះទៅនោះយើងនិយាយរាល់ថ្ងៃ
ទៅពាក្យដដែលដដែលយ៉ាងណាមិញពាក្យក្នុងព្រះពុទ្ធសាសនាហ្នឹងក៏ចឹងពាក្យបលីដដែលដដែលគាត់នឹងបដូរទីតាំងបដូរអីចឹងទៅណាឫនៅមៃហង្ហថេហ្នឹងរួចប្រែមករូបយៈវធមានចំនួនចិត្តចិត្តដូចមុនចឹងរូបិយវត្ថុមានចំនួនចចុចតព្រាមាននៅក្នុងដៃរបស់ខ្ញុំព្រះករុណាមាននៅក្នុងដៃរបស់ខ្ញុំខុសគ្នាបន្តិចណាខាងលើនៅក្នុងដៃកម្មយៈកកខាងក្រោមអកតារទី2ក្នុងដៃបរោះរបស់ខ្ញុំឯដល់ឡាខាងក្រោមចុងនេះគឺក្នុងដៃរបស់ខ្ញុំមាននៅក្នុងដៃរបស់ខ្ញុំព្រះករុណាដៃមៃហាងកន្តិវិជ្ជាមៃហាងនោះរបស់ខ្ញុំមាននៅក្នុងដៃរបស់ខ្ញុំព្រះករុណាសូមលោកម្ចាស់ទាំងឡាយប្រោសប្រាសបច្ច័យ4តាមយ៉ាងចុះសូមលោកម្ចាស់ទាំងឡាយសូមលោកម្ចាស់ទាំងឡាយប្រើប្រាស់បច្ច័យ4តែម្យ៉ាងចុះគេបលាំងនឹងតែម្យ៉ាងបលៃគេបលាំងប្រែតែម្យ៉ាងណាជួយយ៉ាងណាត្រឡប់ទៅវិញទៅតែញ៉ាំចាំពុតចាំកបិយការកានហថេពវិសតិកេវលំទុំហេចតារោបច្ចយេបរិពុញ្ញថាណានឹងទី1ដល់ទី2មកវគ្គបរិសាណហថេពវិសតិកេវលំទុំហេចតារោបច្ចយេបរិពុញ្ញថាដល់ទី3មៃហហថេពវិសតិកេវលំទុំហេចតារោបច្ចយេបរិពុញ្ញថាដល់ប្រែមានអីបបាដូចនិយាយដែររូបិយវត្ថុមានចំនួនចុចចុចមាននៅក្នុងដៃនៃកម្មយៈកាកមាននៅក្នុងដៃនៃបរិយរបស់ខ្ញុំព្រះករុណាមាននៅក្នុងដៃរបស់ខ្ញុំព្រះករុណាសូមលោកចាស់ទាំងឡាយប្រើប្រាស់បច្ច័យ4តាមចောင်းចောင်းណាបច្ច័យ4តែតាមចောင်းយ៉ាងចောင်းនោះគឺរបៀបបវារណាតម្លៃបច្ច័យ4ដើម្បីបានការប្រើប្រាស់ងាយស្រួលដល់ព្រះសង្ឃប្រើប្រាស់បើគេបវារណាចឹងហើយ
ទោះបីយើងត្រេកអរដោយចិត្តក៏មិនត្រូវទោសដែរមិនត្រូវទោសដែរណាតែបើគេប្រវាលថាខុសត្រូវទោសត្រូវទោសពុទ្ធចាស់ទេលុយពុទ្ធចាស់អីគេប្រាក់មានប្រាក់ណែសម័យពេលហៅមានប្រាក់ពុទ្ធចាស់នេះមានប្រាក់ពុទ្ធចាស់យកសតោហុចណោអត់បានណាបណ្ដឹងយូរឡើយបណ្ដឹងយូរបណ្ដឹងច្រើនដល់កត់បណ្ដឹងដំងទៅបើណាទិញចាំណៃនឹងត្រូវចាំជីវិតអពយល់កត់សល់ថ្ងៃសល់មិញអីហ្នឹងគាត់ទៅមើលយល់ទៅហើយនិយាយបានទៅបានណាណាថ្ងៃមុនកត់ការទទួលប្រកបដោយអាការៈ3យ៉ាងគឺទទួលដោយការទទួលដោយវិជ្ជានិងទទួលដោយចិត្តហើយចិត្តណាហើយថ្ងៃនេះរបៀបបវារណាមាន3ប្រការប្រភេទឬក៏3យ៉ាងអញ្ចឹងយើងរៀនឲ្យចេះទៅចាំណាចាំហើយការរៀនថ្ងៃហ្នឹងថ្ងៃក្រោយចាំយើងបន្តប៉ុន្តែមុននឹងចប់សូមប្រគេនបុណ្យកុសលជូនបុណ្យកុសលដល់កណ្ដាគុណចាស់បងប្អូនប្រុសស្រីទាំងអស់ញាតិញោមពុទ្ធបរិស័ទដែលបានចូលមកទស្សនាអីចឹងទៅតាម Facebook អីចឹងទៅបានដឹងបានឮអីចឹង Live អញ្ចឹងនឹងមើលក្រោយក្រោយទៀតសូមត្រេកអរអនុមោទនាការសិក្សាធម៌វិន័យរបស់ព្រះមានពុទ្ធិសូមបានជាបច្ច័យនៃសេចក្តីសុខរួចផុតចាកទុក្ខតាមការចេតនាណាបានមិនទាន់រួចផុតចិត្តចាក់ទុកទេកុំឲ្យស្គាល់ណាពាក្យថាអត់ពាក្យថាគ្មានមានបុព្វភញ្ញាស្វាមីមេត្តាបិតាប្រកបតែក្នុងកណ្ដោធម៌មានធម៌អាដូចអាត្មាអញ្ចឹងណាដល់បែរនេះញាតិញោមមានធម៌អាដូចអាត្មាអញ្ចឹងតែថាមិនត្រូវទេវៃវៃទៀតយើងកាលមានធម៌ទៅនៅក្នុងលោកតែចេញទៅពីលោកទៅសង្ស័យចានហោះចានហើយចានដើរលើដីទៅទេយល់អើយថាត្រូវថាទៀតដែរអើយវៃវៃក៏មានការប្រែប្រួលដែរញោមក៏ប៉ុន្តែសង្ឃឹមថាមិនប្រែប្រួលដល់ថាចានហោះចានហើយអីនោះទេណាបន្តចាំសូមអនុមោទនាទោះឯណាតែខ្ញុំព្រះករុណាធ្វើឲ្យព្រះព្រាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទូនោះដល់ខ្ញុំព្រះករុណាចាំពួរទៅដល់មេត្តាបៃតាគុណគ្រូអបជាយាចាគុណញាតិកា7សំដានជីដូនជីតារស់នៅក្ដីណាម្ចាស់ចែកឋានសូមជូនមេផលកុសលកម្មកាន់សូមសុខសេចក្ដីសានដល់ឋានផុតគង់សូមអនុមោទនាសាធុសូមអនុមោទនាសាសូមអនុមោទនាបុត្រកាលពីការសិក្សាធម៌វិន័យរបស់ព្រះតមានប្រភេទសូមអនុមោទនា
សា